បាទសូមអនុញ្ញាតក៏ដូចជាជម្រាបសួរដល់ពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាសម្រាប់ក្នុងថ្ងៃនេះផងដែរគឺយើងបានវិលត្រឡប់មកជួបគ្នាសាជាថ្មីម្ដងទៀតជាមួយនឹងការចែកជូននៅតម្រុយឆ្នោតអវងដែលថ្ងៃនេះផងដែរខាងខ្ញុំនឹងធ្វើការចែកជូនតម្រុយឆ្នោតអវងជាលេខឆុតច្បាស់សម្រាប់ឲ្យពុកម៉ែបងប្អូនប្រិយមិត្ត យកទៅចាក់លេងផ្សងសំណាងជាបន្តទៀតផងដែរអញ្ចឹងបើសិនទីពុកម៉ែបងប្អូនប្រិយមិត្តស្រឡាញ់ពេញចិត្តនៅការចែកជូនតម្រុយឆ្នោតអវងរបស់ខ្ញុំបាទថ្ងៃនេះបាទគឺបងប្អូនប្រិយមិត្តគឺកុំភ្លេចជួយចុច Like នៅវីដេអូម្នាក់មួយចុច Subscribe នៅឆ្នែលម្នាក់មួយផងដើម្បីទទួលបាននៅវីដេអូថ្មីៗពីខាងអវងរបស់ខ្ញុំបាទជារៀងរាល់ថ្ងៃ បានអញ្ចឹងគឺសម្រាប់នៅថ្ងៃនេះជាបន្តទៀតគឺខ្ញុំនឹងនាំបងប្អូនប្រិយមិត្តទៅបន្តមើលនៃការចែកជូននៅតម្រុយឆ្នោតអវងក្នុងថ្ងៃទី30ខែ6ឆ្នាំ2021ដូចតទៅអាវងឆ្នោតចេញអីជុំពោះក្នុងថ្ងៃនេះផងដែរការចែកជូនតម្រុយឆ្នោតអវងរបស់ខ្ញុំបាទ គឺការចែកជូនតម្រុយឆ្នោតអវងខ្ទង់ទី1គឺមាននៅលេខ54ដែលធ្វើការចែកជូនដល់បងប្អូនប្រិយមិត្តសម្រាប់យកទៅចាក់លេងផ្សងសំណាងជាបន្តទៀតផងដែរហើយជាបន្តទៅទៀតនេះគឺសូមបងប្អូនប្រិយមិត្តបន្តទៅមើលនៃការចែកជូននៅតម្រុយខ្ទង់ទី2ជាបន្តទៀតទាំងអស់គ្នាអាវងឆ្នោតចេញអី បាទជាបន្តទៀតនេះផងដែរខ្ទង់ទី2គឺអាវងធ្វើការចែកជូនដល់បងប្អូនប្រិយមិត្តបាននៅលេខ80កូនអញ្ចឹងបើសិនជាបងប្អូនប្រិយមិត្តស្រឡាញ់ពេញចិត្តនៅលេខនេះផងដែរបងប្អូនអាចយកទៅចាក់លេងផ្សងសំណាងជាបន្តទៀតបានជាបន្តទៅទៀតនេះគឺសូមបងប្អូនប្រិយមិត្ត បន្តទៅមើលនៃការចែកជូននៅតម្រុយខ្ទង់ទី3ជាបន្តទៀតទាំងអស់គ្នាអាវងឆ្នោតចេញអីចំពោះក្នុងខ្ទង់ទី3ជាបន្តទៀតនេះគឺអាវងបានចែកជូនតម្រុយដល់បងប្អូនប្រិយមិត្តបាននៅលេខ97ដែលឲ្យបងប្អូនប្រិយមិត្តយកទៅចាក់លេងសងសំណាងជាបន្តទៀតនៅក្នុងថ្ងៃទី30នេះ អាវងឆ្នោតចេញអីហើយចាំធ្វើទៀតហើយចំពោះក្នុងថ្ងៃនេះផងដែរការចែកជូននៅតម្រុយឆ្នោតអវងរបស់ខ្ញុំបាទគឺបងប្អូនប្រិយមិត្តបាទអាចយកទៅលេងផ្សងសំណាងជាបន្តទៀតបាននៅតម្រុយក្នុងថ្ងៃទី30ថ្ងៃចុងខែក្នុងខែ6អញ្ចឹងគឺនៅថ្ងៃនេះផងដែរការចែកជូននៅតម្រុយឆ្នោតអវងក៏បានឈានចូលដល់ទីបញ្ចប់ អញ្ចឹងគឺខ្ញុំសូមគោរពនឹងជម្រាបលាទៅដល់បងប្អូនប្រិយមិត្តទាំងអស់គ្នាត្រឹមតែប៉ុណ្ណឹងយើងនឹងចាំជួបគ្នាថ្ងៃស្អែកជាបន្តទៀតនៅការចែកជូនតម្រុយឆ្នោតអវងក្នុងថ្ងៃទី1ខែ7វិញម្ដង